ខ្ញុំទទួលបានលើចំណេះដឹងហើយខ្ញុំយល់ពីខនសេបនិងទស្សនៈដែលធ្វើយើងខ្លាចចំណេះដឹងមកប៉ុន្តែពេលដែលខ្ញុំមកដល់ទីនេះខ្ញុំទទួលបានលើចំណេះដឹងហើយពីថតគីងគាត់បានទៅពីលីដឺស៊ីបមកធ្វើខ្ញុំយល់ថាភាពជាអ្នកដឹកនាំវាមានឌួលវាមានឈើអញ្ចឹងកាលណាយើងឌួលយើងត្រូវតែក្រោកឈរហើយនេះជាអ្វីដែលខ្ញុំតាំងចិត្តថាវានឹងបានពីលីដឺស៊ីបទីមួយគឺការឌួលហើយក្រោកឈរហើយអ្នកដែលជាលីដឺស៊ីបគាត់ត្រូវតែ